ប៉មក្រូចរាល់ថ្ងៃពេលមុនប៉ាចេញទៅធ្វើការត្រូវទៅដប់អូនដើរលេងមកត្រួសសិនឥឡូវចេះមែនតែនពេលប៉ាប្រើឲ្យយកមួកសុវត្ថិភាពអញ្ចឹងគឺរត់មករយយកមួកសុវត្ថិភាពឲ្យប៉ាទោះបីអូននៅតូចក៏ដោយក៏អូនចូលចិត្តជួយការងារនឹងដែរគឺបានយកមួកឲ្យប៉ាអញ្ចឹងនិយាយពីថាសប្បាយចិត្តណាស់រត់ឡើងលឿនខ្មើទៅរកប៉ាហ្មង bye bye yay. Bye bye. នៅ bye bye ពេទ្យអូនរត់មិនទាន់ដល់ផ្ទះស្រួលផងប៉ាស្រីប្រាប់ថាអូប៉ាភ្លេចទូរស័ព្ទទៀតហើយអូនហៀចនេះគ្រាន់តែឃើញទូរស័ព្ទភ្លាមរត់រយយកទូរស័ព្ទឲ្យប៉ាអ្នកយកនេះខុសបច្ចេកទេសរត់រត់ជ្រុះទូរស័ព្ទក្ពាកសំខាន់ទូរស័ព្ទហ្នឹងអត់បានដាក់សូមទៀតហើយមិនដឹងធ្វើម៉េចទេប៉ាអើយបបពិសោធន៍លើកទី1ការងារដំបូងរបស់អូនហ្នឹងហើយនេះគឺជាការងារប្រចាំថ្ងៃរបស់អូនថ្ងៃហ្នឹងមេឃក្តៅខ្លាំងពេកក៏សម្រេចចិត្តថាឲ្យអូនជិះកង់លេងនៅក្នុងផ្ទះទៅមិនថាក្នុងផ្ទះមិនថាក្រៅផ្ទះទេ style លេងរបស់គេហ្នឹងគឺដដែលហ្មងអត់មានភ័យខ្លាចបុកនេះបុកនោះទេគឺថាចកោតនឹងខ្លាំងមែនតើឥឡូវជិះលឿនខ្លាំងពេកជ្រុះប្អូនប្រុសបាត់ហើយប្អូនប្រុសគេនឹងគឺថាទៅណាក៏យកទៅតាមដែរក្បាលខូចខ្លាំងណាស់នៅខាងក្រៅជិះអត់ធ្វើដួធ្វើអីទេដល់ពេលនៅក្នុងផ្ទះគេធ្វើឯងឯណាជិះធ្វើដួធ្វើអីទៀតហើយយើងឲ្យតែលើសំឡេងដួកង់ដួអីហ្នឹងខំស្ទុះស្ទៀមមនីមនីមកតាមពិតគ្មានទេសម័យខ្លួននេះឈរធ្វើមិនដឹងក្រោយពីលេងរួចហ្នឹងគេមកដេកលេងលើស្លងឯណាមើលទៅដូចធុងអស់កម្លាំងមាំណាប៉ុន្តែទឹកមុខវិញនៅតែញឹមហើយមើលភ្នែកគេឡើងក្លងឡងពេលឃើញអូនអញ្ចឹងម៉ាក់មានអារម្មណ៍ថាពេលវេលាដើរលឿនមែនតើតែកើតមួយថ្ងៃមុនសោះឥឡូវចេះរត់ចេះលេងចេះអង្គុយមើលទូរទស្សន៍អីណាមិនធំចេះតែមើលទូរទស្សន៍ទេសំបីតាទូថៃនឹងក៏គាត់ចូលចិត្តអង្គុយមើលរាល់ថ្ងៃដែរឃើញសកម្មភាពគេធ្វើអញ្ចឹងមានអារម្មណ៍ថាអូចិត្តពេលឃើញអូនមានសុខភាពល្អលេងសប្បាយនឹងលូតលាស់លឿនអញ្ចឹងណាម៉ាក់ពិតជាមានក្តីសុខខ្លាំងមែនតើទោះបីមានការនៅហត់ក្នុងការមើលអូនក៏ដោយតែស្នាមញញឹមរបស់អូនអាចធ្វើឲ្យការនៅហត់របស់ម៉ាក់បាត់បង់អស់អាលីងហ្មងវីដេអូទាំងអស់ដែលម៉ាក់ថតទុកនេះមិនមែនគ្រាន់តែផុសលើ YouTube ទេចង់រក្សាទុកគ្រប់អនុស្សាវរីយ៍របស់អូនពេលអូនធំឡើងអូនអាចមើលវីដេអូនេះហើយដឹងថាមានមនុស្សម្នាក់ដែលស្រឡាញ់អូនដែលអត់លក្ខខណ្ឌតាំងពីថ្ងៃដំបូងថ្ងៃឲ្យតែលឺសំឡេងអូនស្រេចហើយម៉ាក់ម៉ាក់ម៉ាក់និយាយពីថាការងារហត់មិនក្រោយឲ្យលឺសំឡេងអស់នឹងបាត់អស់អាលីងចាំមិនថាមាសប៉ាន់ដងទុំក៏មិនដូរដែរលោកអើយបើក្លិនខ្លួនគេវិញនិយាយពីថាកន្លែងណាក៏ក្អូបកន្លែងណាក៏ឈ្ងុយដែរបើមិនជឿអ្នកទាំងអស់គ្នាអាចសាកបានថើបកូនអ្នកទាំងអស់គ្នានឹងតាក់បំប៉ុណ្ណឹងនិយាយពីថាក្លុកលៀនណាក៏ក្អូបក៏ឈ្ងុយឈ្ងប់នឹងដែរបើមិនជឿសាកឃើញគាត់លេងរហូតនឹងមិនអត់រៀនណាពេលយប់ខ្ញុំចាប់ដើមឲ្យគាត់អានសភៅរឿងឬក៏លេងសភៅភ្លេងអក្សរអីហ្នឹងឲ្យគាត់លេងជាពិសេសសភៅអានតាមអក្សរហ្នឹងនិយាយទៅគឺគាត់ស្គាល់ច្រើនខ្លាំងមែនតើតាមរយៈសភៅគាត់ស្គាល់ដៃជើងច្រមុះត្រចៀកដំបងហ្នឹងតាមរយៈសភៅឥឡូវខ្ញុំក៏ព្រៀនគាត់បន្ថែមដែរឲ្យគាត់រៀនស្គាល់ផ្លែឈើចាំស្ដាប់កូនសិស្សទាំងអស់គ្នារៀនថ្ងៃដំបូងប៉មក្រូចឪឡឹកចេកក្រូចឆ្មាក្រូចឆ្មានេះក្រូចឆ្មាបងក្រូចឆ្មាមើលទៀតទៀតទៅពាំងបាយជូរសិនអូយទៅពាំងបាយជូរសិននេះទៅពាំងបាយជូរមួយទៀតបាយជូរឆេរីអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលទស្សនា vlog របស់អូននេះកុំភ្លេចចុច like comment share និង subscribe ដើម្បីកុំឲ្យខកខានវីដេអូថ្មីៗរបស់អូនជួបគ្នានៅវីដេអូក្រោយសូមជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អនិងមានស្នាមញញឹមរាល់ថ្ងៃអរគុណ bye bye.